ជម្រាបសួរអ្នកខ្ញុំឈ្មោះម៉ាផល្លាជាគ្រូបង្រៀនថ្នាក់ទី5នៅសាលាបឋមសិក្សាវត្តបូខេត្តសៀមរាបសួស្ដីកូនកូនទាំងអស់គ្នាតើកូនកូនសុខសប្បាយជាទេចាអ្នកគ្រូសុខសប្បាយជាទេចុះថ្ងៃនេះអ្នកគ្រូនឹងមកបង្រៀនកូនកូនពីចម្ងាយចាតាមប្រព័ន្ធបណ្ដាញសង្គមចាអញ្ចឹងកូនកូនទាំងអស់គ្នាអាចរករៀនបាននៅតាមប្រព័ន្ធផ្សព្វផ្សាយផ្សេងដូចជាទូរទស្សន៍ជាតិកម្ពុជា Wiki TV ចានឹងបណ្ដាញសង្គមដូចជាគេហទំព័ររបស់ក្រសួងអប់រំចាគ្រូខេមបូឌា YouTube និង Facebook ផ្សេងផ្សេងទៀតចាដូច្នេះកូនកូនក៏បានដឹងហើយថាដោយសារតែការបង្រៀននេះគឺកើតឡើងគឺដោយសារតែបញ្ហាជំងឺឆ្លងចាអញ្ចឹងកូនកូនទាំងអស់គ្នាត្រូវចេះរក្សាអនាម័យចាលាងដៃឲ្យបានញឹកញាប់ជាពិសេសទៀតនោះកូនត្រូវរក្សាភាពស្អាតជាប្រចាំគឺការហូបស្អាតចាផឹកស្អាតនិងរស់នៅស្អាតកាលណាដែលកូនរស់នៅស្អាតហូបស្អាតផឹកស្អាតគឺធ្វើឲ្យកូនកូនទាំងអស់គ្នាមានចាសុខភាពល្អចាគំនិតភ្លឺថ្លាប្រាជ្ញាឆ្លាសវ័យរៀនកពូពូកែចាហើយកូនកូនទាំងអស់គ្នាកុំភ្លេចណាចាមុននឹងយើងរៀនកូនកូនទាំងអស់គ្នាត្រូវត្រៀមសម្ភារៈដើម្បីរៀនជាមួយអ្នកគ្រូចាអ្នកគ្រូនឹងមេរៀនជាបន្តដល់កូនកូនដោយតែអ្វីដែលអ្នកគ្រូបានសន្យាថាអ្នកគ្រូនឹងមកបង្រៀនកូនកូនពីចម្ងាយជាបន្តទៀតតោះកូនកូនទាំងអស់គ្នាបានរៀបចំសម្ភារៈហើយនៅកូនចាអ្នកគ្រូសង្ឃឹមថាកូនកូនទាំងអស់គ្នាបានរៀបចំសម្ភារៈឬក៏ត្រៀមសម្ភារៈសម្រាប់រៀនមេរៀនបន្តជាមួយអ្នកគ្រូហើយចាអញ្ចឹងមុននឹងរៀនបន្តអ្នកគ្រូនឹងសុំសួរកូនចាអំពីមេរៀនចាចាអញ្ចឹងតើមេរៀនគណិតវិទ្យាថ្ងៃមុនយើងរៀនអំពីអីកូនចាយើងរៀនអំពីអីចាគឺរៀនអំពីរង្វាស់ពេលហើយនឹងចំណុចមួយទៀតគឺប្រមាណវិធីចែកឯកតារង្វាស់ពេលចាអញ្ចឹងដើម្បីធ្វើប្រមាណវិធីចែកឯកតារង្វាស់ពេលតើគេធ្វើដូចម្ដេចកូនមើអាចឆ្លើយអ្នកគ្រូបានទេរកនឹកបន្តិចមកចាអ្នកគ្រូបានប្រាប់កូនជាច្រើនដងហើយថាបញ្ញត្តិគឺសំខាន់ណាស់ក្នុងការអនុវត្តលំហាត់អញ្ចឹងកូនៗទាំងអស់គ្នាត្រូវតែចាំបញ្ញត្តិណាចាដើម្បីធ្វើប្រមាណវិធីចែកចាឯកតារង្វាស់ពេលគឺយើងត្រូវចែកតាមលំដាប់លំដោយពីខ្ទង់ម៉ោងឬនាទីជាមុនមានន័យថាពីឆ្វេងទៅស្ដាំចាបើមានសំណល់នៅខ្ទង់ម៉ោងឬខ្ទង់នាទីយើងត្រូវបដូរទៅជានាទីឬវិនាទីរួចហើយចែកបន្តចាអញ្ចឹងតោះយើងកែកិច្ចការផ្ទះទាំងអស់គ្នាកិច្ចការផ្ទះដែលអ្នកគ្រូបានដាក់ឲ្យកូនតើកូនកូនបានធ្វើហើយនៅកូនអ្នកគ្រូសង្ឃឹមថាកូនកូនបានធ្វើហើយណាអញ្ចឹងដើម្បីបញ្ជាក់ថាកូនកូនបានធ្វើត្រូវឬខុសនោះយើងនឹងកែជាមួយគ្នាចានេះគឺកិច្ចការផ្ទះដែលអ្នកគ្រូបានដាក់ឲ្យកូនចាហើយកិច្ចការផ្ទះនេះអ្នកគ្រូចាធ្វើប្រមាណវិធីតែមួយឲ្យកូនមើលបន្តមកអ្នកគ្រូនឹងបង្ហាញចម្លើយទាំងអស់តែម្ដងដើម្បីកុំឲ្យយើងចាខាតពេលវេលាចាចាឥឡូវកូនមើលអ្នកគ្រូសុំលើកយកចាលំហាត់ខណាដើម្បីយកមកធ្វើឲ្យកូនមើលចារំលឹកឲ្យកូនមើលចាអញ្ចឹងលំហាត់ខ4ម៉ោង50នាទីចែកនឹង2តាស្មើនឹងប៉ុន្មានម៉ោងប៉ុន្មាននាទីចាឥឡូវអ្នកគ្រូចែកឲ្យមើលណា
4ម៉ោង50នាទីចាចែកនឹងចាចែកនឹង2ចាចែកនឹង2ចាហើយនៅក្នុងវិធីចែកកូនក៏បានសិក្សារួចហើយថានៅក្នុងវិធីចែកយើងមាន2របៀបប៉ុន្តែអ្នកគ្រូសូមលើកយករបៀបទី1មកចែកចាអញ្ចឹងរបៀបទី1យើងចែកតែម្ដង4ចែកឲ្យ2ចាតើ2ប៉ុន្មានដងស្មើនឹង4ចាគឺ2 2 2ដងចា2 2ដង4 4ដក4នៅសល់0ចាមានចែកតទៀតទេអត់ទេគឺអស់ហើយអញ្ចឹងយើងទម្លាក់50នេះមកចា50អីគេកូនគឺ50នេះនាទីចាយើងទម្លាក់50នេះមកហើយយើងចែកបន្តទៀតចាអញ្ចឹងតើ50ចែកឲ្យ2យើងចែកយ៉ាងម៉េចកូន50នាទីអ្នកគ្រូដាក់នាទីកន្លែងនេះចាយើងយក5នេះទៅចែកនឹង2បានប៉ុន្មានដងកូនបាន2ដងចាហើយត្នេះកន្លែងនេះគឺយើងយកម៉ោងមកចែកអញ្ចឹងលទ្ធផលគឺជាម៉ោងចាអញ្ចឹងយើងបាន2ដងទៀតចាយើងកាត់យក5យកមកចែក2 2ដង4ចាអញ្ចឹង5ដក4នៅសល់1ចា0ទុំទម្លាក់ហើយយើងចែកបន្តបានទេចាគឺបាន2ប្រមាណដងឲ្យបាន10កូន2 5 5ដងចា5 2ដង10ចាអញ្ចឹង10ដក10នៅសល់0អញ្ចឹងនេះឯកតាវាគឺអីគេកូនគឺនេះនាទីចាអញ្ចឹងលទ្ធផលគឺស្មើនឹង2ម៉ោង25នេះនាទីចាអញ្ចឹងអ្នកគ្រូដាក់2ម៉ោងចា2ម៉ោង25នេះនាទីចា2ម៉ោងចា2ម៉ោងចា25នេះទីត្រូវឯងកូនទីងទាត់មកចម្លើយរបស់កូនមើលត្រូវអត់កូនចាសង្ឃឹមថាកូនកូនធ្វើត្រូវចាហើយនៅទី1ហ្នឹងគឺប្រហែលកូន2ម៉ោង20នាទីស្មើនឹងប្រហែលម៉ោងប្រហែលនាទីមានចាយទេចាអត់មានចាយទេនេះគឺកន្លងប្រឡប់ដាក់ប្រឡប់យើងដើម្បីឲ្យយើងមានការគិតបន្តិចចាអញ្ចឹង2ម៉ោង20នាទីស្មើប្រហែលម៉ោងប្រហែលនាទីគឺស្មើនឹង2ម៉ោង20នាទីដដដែលនឹងឯងចា2ម៉ោង20នាទីដដដែលចាចាហើយចំណុចកោ5ម៉ោង25នាទីចែកនឹង5តើឃើញប៉ុន្មានកូនចាគឺឃើញ1ម៉ោងចាឃើញ1ម៉ោងប្រហែលនាទីកូន5នាទី5នាទីចា1ម៉ោង5នាទីចាត្រូវទេទៀងទាត់មើលមកកូនចានៅចុងក្រោយគឺឃើញប៉ុន្មានចានៅចុងក្រោយគឺឃើញ2ម៉ោងចា25នាទីចា2ម៉ោង25នាទីចាឥឡូវកូនផ្ទៀងផ្ទាត់ហើយកូនកន្លែងណាចំណុចណាកខកខណាកូនត្រូវកូនគ្រីចាហើយបខកូនខ្វែងហើយកែតាមអ្នកគ្រូរួចហើយយកទៅបង្ហាញលោកប៉ាអ្នកអ្នកម៉ាក់របស់យើងចាអញ្ចឹងអរគុណកូនកូនទាំងអស់គ្នាដែលបានធ្វើ
កិច្ចការផ្ទះចាអញ្ចឹងជាបន្តទៅទៀតនេះអ្នកគ្រូនឹងលើកយកមេរៀនថ្មីមួយទៀតដើម្បីមកបង្រៀនកូនកូនកូនអញ្ចឹងតើអ្នកគ្រូយកមេរៀនអ្វីមកបង្រៀនកូនអញ្ចឹងកូនកូនចាំតាមដានជាមួយអ្នកគ្រូបន្តទៀតចាអ្នកគ្រូសំដកនេះចេញចាចាអញ្ចឹងកូនធ្លាប់បានរៀនហើយមែនទេកូនឥឡូវយើងថ្នាក់ទី5ហើយអ្នកគ្រូសង្ឃឹមថាពីថ្នាក់ទី4ក៏កូនធ្លាប់បានរៀនអំពីមេរៀនមួយនេះចាតើមេរៀនអីហើយតើអ្នកគ្រូមានអ្វីបង្ហាញកូនចាឥឡូវកូនមើលតើក្រដាស់មួយសัญลักษณ์នេះមានរៀងអ្វីកូនចាឆ្លើយមើលចាគឺមានរៀងចតុកោណចតុកោណកែងចាចតុកោណកែងចាហើយចុះក្រដាស់មួយនេះមានរៀងអីកូនចាមានជ្រុងប្រមាណចាគឺមានជ្រុងជ្រុង3អញ្ចឹងវាមានរៀងអីចាគឺរៀងត្រីត្រីកោនចាមានរៀងត្រីត្រីកោនចាចាអញ្ចឹងរូបទាំង2នេះដែលមានចាចតុកោនកែងចាចានឹងត្រីត្រីកោនចារូបទាំង2នេះមានរូបជាច្រើនទៀតប៉ុន្តែអ្នកគ្រូយកបង្ហាញតែ2ទេអញ្ចឹងអានេះគេហៅតំណាងឲ្យរូបអីគេកូនចាបើសិនជាយើងនិយាយអំពីចាតាកតងនឹងដីចាដីមានរៀងអីកូនដីស្រែមួយមានរៀងចតកោណកែងដីស្រែមួយមានរៀងត្រីកោណចាហើយសំបីតែយើងក៏លេខមកមើលលើក្តារខៀនយើងនេះក៏មានរៀងអីគេកូនគឺចតកោណកែងដូចគ្នាដែរចាដាក់ឲ្យអីគេកូនចាគឺជារូបធរណីធរណីមាត្រចាអញ្ចឹងថ្ងៃនេះកូនអ្នកគ្រូនឹងលើកយកមេរៀនទី17គឺមេរៀនធរណីមាត្រមកបង្រៀនកូនកូនកូនទាំងអស់គ្នាចាចាហើយនៅក្នុងមេរៀនធរណីមាត្រនេះអ្នកគ្រូនឹងលើកយកចាចំណុចមួយនៃមេរៀនធរណីមាត្រគឺបន្ទាត់នឹងអង្កត់ដើម្បីយកមកបង្រៀនចាកូនៗបងប្អូនឲ្យស្គាល់អ្វីជាបន្ទាត់អ្វីជាអង្កត់ចាអញ្ចឹងតោះអានចំណងជើងមេរៀនជាមួយគ្នាចាគណិតវិទ្យាថ្នាក់ទី5មេរៀនទី17ធរណីមាត្របន្ទាត់និងអង្កត់សៀវភៅសាស្ត្រទំព័រ107ចាមេរៀននេះគឺនៅក្នុងសៀវភៅរបស់កូនកូនទំព័រទី107ចាអញ្ចឹងក្នុងមេរៀននេះដែរគឺមានគោលបំណងឲ្យកូនកូនទាំងអស់គ្នាស្គាល់ថាអ្វីជាបន្ទាត់ហើយអ្វីជាអង្កត់ហើយកូនកូនអាចប្រើប្រាស់ចាស់បន្ទាត់នឹងអង្កត់សម្រាប់យកទៅរៀននៅមេរៀនក្រោយ
ក្រោយក្រោយទៀតណាកូនណាហើយកូនត្រូវដឹងថាបន្ទាត់និងអង្កត់គឺជាផ្នែកមួយនៃរូបធរណីធរណីមាត្រចាអញ្ចឹងតើអ្វីទៅជាបន្ទាត់និងអ្វីទៅជាបអង្គអង្កត់អញ្ចឹងកូនកូនតាមដានជាមួយអ្នកគ្រូតែមុននឹងកូនកូនស្គាល់អ្វីទៅជាបន្ទាត់នោះនិងអ្វីជាអង្កត់នោះអ្នកគ្រូសូមរំលឹកអំពីចាអ្វីទៅដែលហៅថាចំចំណុចអ្វីទៅដែលហៅថាចំណុចកូនចាចំណុចគឺជាស្នាមចុចនៅលើផ្ទៃចាស្នាមចុចនៅលើផ្ទៃចាសម្រាប់សម្គាល់ទីតាំង1ចាម្ដងទៀតណាកូនកូនណាចំណុចគឺស្នាមចុចនៅលើផ្ទៃសម្រាប់សម្គាល់ទីតាំង1ហើយចំណុចមានទំហំថានឹងវិមាត្រទេចាចំណុចគឺគ្មានទំហំនឹងវិមាត្រទេចាអញ្ចឹងអ្នកគ្រូនិយាយម្ដងទៀតណាចំណុចគឺជាស្នាមចុចអូនណាគ្រូចុចនេះស្នាមចុចនៅលើផ្ទៃចាអ្នកគ្រូចុចនៅលើផ្ទៃក្តារខៀននេះស្នាមចុចនៅលើផ្ទៃចាសម្រាប់សម្គាល់ទីតាំងឧទាហរណ៍ថាអ្នកគ្រូឲ្យឡានក្រុងទៅយកអ្នកគ្រូនៅចំណុចណាចានៅចំណុចទល់មុខផ្សារអីអញ្ចឹងណាចាគឺសម្គាល់ទីតាំង1ចាហើយចំណុចគ្មានទំហំនិងវិមាត្រទេចាកូនកូនមើលទាំងអស់គ្នាតាក្របខ្សាច់ចាក្របខ្សាច់ដែលល្អិតៗទុយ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 នោះក៏វាជាចំចំណុចដែរស្នាមមុនឬក៏បជ្រុយនៅលើខ្លួនប្រាណរបស់យើងក៏ជាចំចំណុចដែរបានទេកូនអញ្ចឹងមានន័យថាអ្វីអ្វីទាំងអស់កើតពីចំណុចចាអញ្ចឹងចំណុចគឺវាជាមូលដ្ឋានគ្រឹះនៃធរណីមាត្រចាតើបានទេកូនចាអញ្ចឹងចំណុចគឺជាមូលដ្ឋានគ្រឹះនៃធរណីមាត្រដូចនេះបន្ទាត់ក៏កើតមកពីចំចំណុចដែរចាអញ្ចឹងចំណុចកយើងនឹងរៀនអំពីបន្ទាត់ចាអញ្ចឹងអ្នកគ្រូបានប្រាប់កូនថាបន្ទាត់ក៏កើតមកពីចំចំណុចឥឡូវអ្នកគ្រូកូនកូនទៅចាំណាបន្ទាត់មិនមែនបន្ទាត់ដែលយើងប្រើប្រាស់នេះទេណាបន្ទាត់នេះគឺជាឧបករណ៍សម្រាប់យើងយកទៅគូររូបធរណីមាត្រនឹងឯងចាមិនមែនកូនថាបន្ទាត់គឺកូនយកបន្ទាត់នេះគឺជាបន្ទាត់នឹងទេចាឥឡូវអ្នកគ្រូនឹងឲ្យកូនស្គាល់អ្វីទៅជាបន្ទាត់មិញអ្នកគ្រូបានប្រាប់ឲ្យថាចំបន្ទាត់ក៏កើតពីចំចំណុចដែរមែនទេថាបន្ទាត់កើតពីចំចំណុចចាអញ្ចឹងឧទាហរណ៍អ្នកគ្រូចាចុចចំណុចនេះចាអ្នកគ្រូចុចចំណុចនេះជាច្រើនតគ្នានៅលើបន្ទាត់មួយចាអ្នកគ្រូចុចឲ្យស្មើគ្នាចាស្របនៅលើខ្សែតែមួយណាចានេះគឺចំណុចមែនទេកូនចំណុចជាច្រើននេះចាអញ្ចឹងតើបន្ទាត់វាកើតពីចំណុចយ៉ាងម៉េចទៅចាអ្នកគ្រូយកបន្ទាត់នេះឯងទៅគូភ្ជាប់ចំណុចទាំងនេះគូភ្ជាប់ចំណុចទាំងនេះតើវាបានជារូបអីកូនចាវាបានជារូបអីចាគ្រូគួរឲ្យត្រង់បន្តិច
ចាគឺភ្ជាប់ចំណុចអម្បាញ់មិញអ្នកគ្រូគូចំណុចបន្តមកអ្នកគ្រូភ្ជាប់ចំណុចទាំងនេះចាឲ្យទៅជាខ្សែនេះមួយចាអញ្ចឹងវាកាត់បានជាអីកូនកាលណាអ្នកគ្រូភ្ជាប់ចំណុចនេះវាបង្កើតបានជាអីចាគឺកើតបានជាបនបន្ទាត់មែនទេចាគឺកើតជាបនបន្ទាត់អញ្ចឹងបន្ទាត់ជាអ្វីបងមើលបន្ទាត់ជាអីចាបន្ទាត់ជាអីកូនអញ្ចឹងបន្ទាត់អាចមានប្រវែងត្រឹមនេះទេកូនឬមួយក៏យើងអាចគូឲ្យបានវែងជាងនេះទៀតយើងអាចគូឲ្យបានវែងជាងនេះទៀតទេអត់កូនចាគឺយើងអាចបន្លាយឲ្យបានវែងជាងនេះច្រើនដងទៀតទៅដល់ណាក៏បានដែរចានេះគេហៅថាបន្ទាត់ចាអញ្ចឹងគេអាចបន្លាយបានកូនចង់បន្លាយទៅដល់ណាក៏បានដែរចាបន្ទាត់ព្រោះវាគ្មានដែនកំណត់ទេចាបន្ទាត់គឺគ្មានដែនកំណត់ហ្មងកូនអាចគូទៅដល់ណាក៏បានដែរបានទេកូនចាអញ្ចឹងអ្នកគ្រូមានរូបហើយបន្ទាត់នេះឯងគឺយើងអាចដាក់ឈ្មោះរបស់វាដោយប្រើអក្សរបានទេកូនយើងប្រើអក្សរដើម្បីដាក់ឈ្មោះវាដូចជាយើងជាមនុស្សនៅលើផែនដីគឺមនុស្សដូចគ្នាអញ្ចឹងមនុស្សនោះមានឈ្មោះអីគេកូនឈ្មោះកឈ្មោះខឈ្មោះសុកឈ្មោះសៅអីអញ្ចឹងណាបន្ទាត់ក៏ដូចគ្នាបន្ទាត់ក៏ត្រូវតែមានឈ្មោះរបស់វាដែរដោយយើងប្រើអក្សរដើម្បីដាក់ឈ្មោះបន្ទាត់នោះចាចាឥឡូវកូនមើលចានេះបន្ទាត់2នេះចឹងគាត់អាចប្រាប់ឈ្មោះបន្ទាត់ដល់អ្នកគ្រូបានអត់ចាឥឡូវគាត់មើលនៅលើបន្ទាត់នេះចាគឺស្នាមចំណុចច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 ុចជាច្រើនយើងគូបានជាបន្ទាត់មួយចាខាងលើក៏ដោយខាងក្រោមដូចគ្នាចាគូបានជាភ្ជាប់ទៅបានជាបន្ទាត់មួយអញ្ចឹងបន្ទាត់នេះគឺវាបន្លាយគ្មានដែនកំណត់ទេចាវាប្រៀបដូចជាខ្សែត្រង់ចាខ្សែត្រង់មួយដែលបន្លាយគ្មានដែនកំណត់ចាហើយអញ្ចឹងតើបន្ទាត់នេះមានឈ្មោះអីកូនមើលអក្សរនៅលើបន្ទាត់នេះមានឈ្មោះអីខ្លះកូនចាអញ្ចឹងបន្ទាត់នេះបន្ទាត់ទី1គឺឈ្មោះថាបន្ទាត់អីគេកូនបន្ទាត់ NO ចាអញ្ចឹងចាចំណុច1បន្ទាត់នេះឈ្មោះថាបន្ទាត់ NO ចាបន្ទាត់ NO ឬក៏បន្ទាត់ ON ដូចគ្នាណាកូនណាយើងអាចហៅ NO ក៏បានយើងអាចហៅត្រឡប់មកវិញថា O ON ក៏បានចាហើយមួយទៀតគឺបន្ទាត់អីគេ PQ ចាបន្ទាត់ PQ ចា PQ ឬក៏ QP ចាចានឹងបន្ទាត់នេះមានឈ្មោះរបស់វាគឺបន្ទាត់ NO និងបន្ទាត់ PQ ចាអញ្ចឹងកូនអាចឲ្យនិយមន័យថាដូចម្ដេចដែលហៅថាបន្ទាត់កូនបានសិក្សារូបជាមួយអ្នកគ្រូរួចហើយ
ចាចឹងមើលនេះគេហៅថាបនបន្ទាត់បន្ទាត់នេះវាជាអីកូនជាខ្សែត្រង់ចាដែលបន្លាយគ្មានដែនកំកំណត់ចឹងកូនអាចដាក់ប្រវែងនេះហើយកូនអាចបន្លាយទៅដល់ណាក៏បានដែរកូនប្រមាណឲ្យតែកូនចង់ធ្វើបានប៉ុណ្ណាគឺប៉ុណ្ណឹងចាអញ្ចឹងអាចប្រាប់អ្នកគ្រូបានទេថាដូចម្ដេចចាដែលហៅថាបន្ទាត់ចាអញ្ចឹងនេះកូនកូនបានសិក្សាហើយបន្ទាត់គឺជាអីកូនខ្សែនេះយ៉ាងម៉េចកូនចានេះគឺជាខ្សែមួយត្រង់ចាជាខ្សែត្រង់ដែលគ្មានបន្លាយគ្មានដែនកំកំណត់គ្មានព្រំដែននេះគ្មានព្រំដែនទេអញ្ចឹងបន្ទាត់អាចបន្លាយគ្មានព្រំដែនចាអញ្ចឹងបន្ទាត់គឺជាខ្សែត្រង់ដែលបន្លាយគ្មានទីបាញ់ចប់ចាយើងបានបញ្ញត្តិមួយចឹងបន្ទាត់ចាគឺជាខ្សែត្រង់ដែលអាចបន្លាយគ្មានដែនកំណត់ឥឡូវកូនកូនអានបញ្ញត្តិជាមួយអ្នកគ្រូចាបញ្ញត្តិបន្ទាត់គឺជាខ្សែត្រង់ដែលអាចបន្លាយគ្មានទីបញ្ចប់ឬក៏យើងអាចថាគ្មានដែនកំណត់ដូចគ្នាចាឥឡូវយើងចូលចំណុចខតើអ្វីទៅដែលហៅថាអង្កត់ចាអញ្ចឹងយើងសិក្សាអំពីអង្កត់ចាចំណុចខនេះគឺសិក្សាអំពីអង្កត់ដូចម្ដេចដែលហៅថាអង្កត់ហើយអង្កត់ខុសពីបន្ទាត់ដូចម្ដេចចាម្ដងទៀតណាកូនដូចម្ដេចដែលហៅថាអង្កត់ហើយអង្កត់ខុសគ្នាពីបន្ទាត់ដូចម្ដេចឥឡូវកូនសាក់លបងគូអង្កត់សាក់មើលមើលគូខុសគូត្រូវយ៉ាងម៉េចក៏កូនសាក់លបងអ្នកគ្រូទុកពេលឲ្យកូន1នាទីដើម្បីគូអង្កត់ចាចាអរគុណកូនកូនសង្ឃឹមថាកូនកូនអាចគូបានហើយអញ្ចឹងអ្នកគ្រូមានអង្កត់3ចាឥឡូវអ្នកគ្រូគូអង្កត់3ណាចាអ្នកគ្រូមានអង្កត់3ចាអង្កត់ក៏យើងត្រូវការដាក់ឈ្មោះវាដែរចាអ្នកគ្រូដាក់ឈ្មោះវាថាអង្កត់ PQ
ចា P Q ចានេះអង្កត់មួយណាកូនណាហើយអ្នកគ្រូនឹងកូអង្កត់មួយទៀតចាចាហើយអ្នកគ្រូដាក់ឈ្មោះវាថា P R P R ចា នឹងអង្កត់មួយចុងក្រោយនេះគឺហា អ Q ចាអង្កត់មួយចុងក្រោយនេះគឺ អ Q ចាអខ្យូចាអង្កត់ភីខ្យូចាអង្កត់ភីអនិងអង្កត់អខ្យូតើវាមានអង្កត់ដូចម្ដេចចាឥឡូវកូនតាមដានជាមួយអ្នកគ្រូតទៀតណាមែនអ្នកគ្រូបានប្រាប់ថាអ្នកគ្រូយកអង្កត់ទាំង3នេះមកដាក់នៅលើបន្ទាត់តែ1ចាអញ្ចឹងកូនដឹងហើយបន្ទាត់គឺជាអ្វីកូនចាបន្ទាត់យើងងាកមកមើលបញ្ញត្តិអសំទោសអ្នកគ្រូភ្លេចជើងត1អញ្ចឹងកូនដាក់បន្ថែមផងណាកូនចាចាបន្ទាត់គឺជាខ្សែត្រង់ដែលអាចបន្លាយគ្មានទីបាញ់ចប់ចាឥឡូវចាំមើលតើអ្នកគ្រូយកមកដាក់យ៉ាងដូចម្ដេចតាចាអ្នកគ្រូប្រាប់ហើយថាអ្នកគ្រូយកអង្កត់ទាំង3យកមកដាក់លើបន្ទាត់តែ1តើវាមានអង្កត់ដូចម្ដេចចាអញ្ចឹងចាអ្នកគ្រូដាក់ឈ្មោះរបស់វាដំបូងបំផុតគឺ P Q ឃ្យូនេះកូនអង្កត់ P Q ចាអញ្ចឹងអង្កត់ P Q អ្នកគ្រូចាប់ពីកន្លែងនេះអ្នកគ្រូដាក់ឈ្មោះថា P ចាអ្នកគ្រូដាក់ឈ្មោះថា P ចាហើយមកដល់ចំណុចនេះគឺអីគេកូន Q ចាអញ្ចឹងអ្នកគ្រូបន្លាយបន្ទាត់មកទៀតណាអ្នកគ្រូបន្លាយបន្ទាត់មកទៀតចាសំទោសបន្លាយបន្ទាត់មកទៀតឲ្យវែងចាអញ្ចឹងអ្នកគ្រូដាក់ថាចំណុចនេះគឺ Q អញ្ចឹងអ្នកគ្រូចង់ឲ្យវាស្មើគ្នាអញ្ចឹងអ្នកគ្រូវាចាចាចាគឺនៅត្រង់ចំណុចនេះចាអញ្ចឹង P P Q ចា P Q អញ្ចឹងតើអ្នកគ្រូធ្វើអីបន្តទៀតឥឡូវបានបន្ទាត់ P Q មួយហើយអញ្ចឹងអ្នកគ្រូលើកយក P R ចាដ
ដោយឆាតាភីនេះវាមានស្រាច់ទៅហើយវាត្រួតនៅលើភីនេះមែនទេកូនណាចាអញ្ចឹងយើងត្រូវរូបអតាអយើងដាក់នៅកន្លែងណាចាអញ្ចឹងភីអចឹងអ្នកគ្រូសំវាស់ទៀតចាដើម្បីឲ្យវាច្បាស់តែម្ដងកុំឲ្យកូនកូនមានការភ័ន្តច្រឡំចាញុំភីអចានៅចំណុចនេះចានេះគឺចំណុចចាអចាភីអចាហើយនៅមួយទៀតគឺស្អីគេកូនគឺអអខ្យូចាអខ្យូដោយសារតែអនេះវាមានហើយវាត្រួតនៅលើគ្នាចាអញ្ចឹងខ្យូនេះគឺមានស្រាច់អញ្ចឹងយើងបានអង្កត់អីគេកូនអង្កត់ប្រមាណនេះចាបើវានៅមកលើបន្ទាត់តែមួយគឺវាបានអង្កត់3ដូចគ្នាគឺអង្កត់ PQ ចា PO និង OQ យល់ទេកូនចាអញ្ចឹងអ្នកគ្រូសរសេរណាយើងបានអង្កត់3ចាអង្កត់3គឺអង្កត់មានឈ្មោះរបស់វាដែរណាកូនណាអង្កត់ចាចា P P Q ចា P Q អីទៀតកូនចា P O ចា P O និងអីទៀតកូន O O Q ចាអញ្ចឹងកូនមើលដោយសារតែអង្កត់ជាផ្នែកមួយនៃបន្ទាត់ដែរអញ្ចឹងបន្ទាត់បើសិនជាយើងយកអង្កត់មកដាក់លើបន្ទាត់ចាគឺអង្កត់มันអាចបន្លាយវែងបានទេគឺវាចាវាមានកំណត់ត្រឹមត្រូវវាកំណត់ដោយអីដោយចំណុចចាកំណត់ដោយចំណុចចាអញ្ចឹងអង្កត់ PO នេះវាមិនអាចបន្លាយទៅណាបានទេបាននេះកូនព្រោះវាមានចំណុចខណ្ឌដោយចំណុច2ស្រាច់ហើយចា PQ ក៏ដូចគ្នាគឺវាខណ្ឌដោយចំណុច2ចាហើយនឹង PO នេះគឺខណ្ឌដោយចំណុច2ដូចគ្នាហើយ OQ នេះក៏ខណ្ឌដោយចំណុច2ដូចគ្នាប៉ុន្តែបើយើងគិតពីបន្ទាត់ដែលអ្នកគ្រូប្រាប់មិញថាអ្នកគ្រូយកអង្កត់មកដាក់លើបន្ទាត់មែនទេបើយើងគិតពីបន្ទាត់គឺយើងវាបន្លាយគ្មានដែនកំកំណត់ទេចាអញ្ចឹងអ្នកគ្រូមានអង្កត់ពិតប្រកបដែលយើងមិនចាំបាច់នៅលើបន្ទាត់ទេដើម្បីឲ្យកូនកាន់តែច្បាស់ចាឥឡូវកូនមើលមកលើរូបនេះវិញចាចាកូនក្លេកមកមើលលើរូបនេះវិញចាគឺនេះគឺជាអង្កត់ចាដែលយើងបានសង់ជាមួយគ្នាអមាញ់មាញ់នេះឯងគឺអង្កត់ PQ ចា PQ PO និង O OQ នេះឯងណាកូនណាអញ្ចឹងយើងមើលនៅលើអង្កត់ទាំងមូលនេះតើយើងអាចបន្លាយសងខាងបានអត់គឺมันបានទេគឺគេខណ្ឌហើយខណ្ឌដល់អីគេកូនខណ្ឌដោយសារចំចំណុចអញ្ចឹងកូនអាចឲ្យនិយមនៃអ្នកគ្រូបានទេដូចម្ដេចដែលហៅថាអង្កត់
ចាចាគិតបន្តិចមើលកូនដូចម្ដេចដែលហៅថាអង្កត់ចាយើងមើលយើងនឹងហៅថាអង្កត់វាអាចយកមកដាក់នៅលើបន់តាត់អញ្ចឹងវាជាផ្នែកនៃបន់តាត់វាជាផ្នែកមួយនៃបន់បន់តាត់ចាហើយអង្កត់អាចបន្លាយបានទេអាចបន្លាយដូចបន្ទាត់បានទេមិនបានទេដោយសារអីដោយសារវាមានចំណុច2ខណ្ឌនៅនឹងនេះស្រេចហើយចាអង្កត់គឺជាផ្នែកមួយនៃបន្ទាត់ដែលខណ្ឌដោយចំណុច1 2ចាបាននេះកូនកូនទាំងអស់គ្នាចាអញ្ចឹងអ្នកគ្រូសរសេរចាបញ្ញត្តិចាបញ្ញត្តិម្ដងទៀតណាកូនណាអង្កត់គឺជាផ្នែកមួយនៃបន្ទាត់ដែលខណ្ឌដោយចំណុច1 2ចាចាអង្កត់គឺជាផ្នែកមួយនៃបន្ទាត់ចាគឺជាផ្នែកមួយនៃបន្ទាត់ដែលចាដែលខណ្ឌដោយដោយអីគេកូនចំណុច1ចាចំណុចនេះគឺចំណុច1អត់មានផ្លាស់ប្ដូរទីកន្លែងគឺនៅតែគេដាក់កន្លែងណាគឺ1ចាគឺស្ងៀមចាដែលខណ្ឌដោយចំណុច1 2ចាអញ្ចឹងដើម្បីឲ្យកូនគិតថាកន្លែងបញ្ញត្តិនេះគឺជាកន្លែងដែលសំខាន់ចា៎អ្នកគ្រូគូបន្ទាត់កូនត្រូវចាំណាកន្លែងបញ្ញត្តិនេះគឺជាកន្លែងដែលសំខាន់ដែលកូនកូនទាំងអស់គ្នាត្រូវតែចងចាំចាកូនអានហើយកូនសរសេរចូលក្នុងសៀវភៅរបស់កូនទៅបន្តិចទៀតយើងអានជាមួយគ្នាចាមិនសូវត្រង់ទេប៉ោងចាចាកូនគូឲ្យត្រង់ណាកូនណាកុំគូឲ្យប៉ោងដូចអ្នកគ្រូអ្នកគ្រូអត់មានបន្ទាត់មើលផ្ដាខៀនយើងលលងពេកចាអញ្ចឹងអង្កត់ចាគឺជាផ្នែកមួយនៃបន្ទាត់ដែលខណ្ឌដោយចំណុច1 2ចាអញ្ចឹងតោះកូនកូនអានបញ្ញត្តិជាមួយអ្នកគ្រូបញ្ញត្តិអង្កត់គឺជាផ្នែកមួយនៃបន្ទាត់ដែលខណ្ឌដោយចំណុច1 2ចាអញ្ចឹងដើម្បីបញ្ជាក់ថាកូនកូនទទួលបានពីអ្នកគ្រូនោះប៉ុណ្ណាចាយល់ច្បាស់ប៉ុណ្ណានោះយើងធ្វើលំហាត់ជាមួយគ្នាចាចានេះគឺជាលំហាត់ចានេះគឺជាលំហាត់
ចាកូនអាចបើកសៀវភៅយើងនៅក្រៅមេរៀនរបស់យើងនេះទំព័រទីចា107ហ្នឹងគឺមានហើយលំហាត់នៅក្នុងសៀវភៅហ្នឹងគឺមានដូចគ្នាហ្នឹងណាអាចមើលលើសៀវភៅក៏បានដែរចាចាចឹងតោះលំហាត់ចូលជ្រើសរើសរូបដែលជាបន្ទាត់ចាអញ្ចឹងកូនជ្រើសរើសរូបដែលជាបន្ទាត់ដើម្បីដឹងថាតើរូបណាជាបន្ទាត់នោះត្រាណាទៅកូនចាំបញ្ញត្តិរបស់គេដូចម្ដេចដែលហៅថាបន្ទាត់ចាបន្ទាត់គឺជាខ្សែត្រង់ដែលបន្អាចបន្លាយគ្មានដែនបាញ់គ្មានដែនកំណត់ឬក៏គ្មានទីបាញ់បាញ់ចប់ចាឥឡូវកូនមើលតើនៅក្នុងរូបនេះតើមួយណាគឺជាបន្ទាត់ចាមើលគិតបន្តិចមើលកូនរូបកចាឃើញរូបកមានអីគេកូនចាជាបន្ទាត់ទេកូនជ្រើសរើសយកមួយមកហើយខជាអីកូនហើយកោហើយនឹងខោយើងជ្រើសយកតែមួយទេគឺបន្ទាត់តាអ្នកគ្រូទុកឲ្យកូនចាមួយនាទីចាអញ្ចឹងកូនជ្រើសបានដែរកូនតារូបមួយណាជាបន្ទាត់កូនចាអ្នកគ្រូសង្ឃឹមតាកូនជ្រើសបានហើយឥឡូវកូនទៀងទាត់ជាមួយអ្នកគ្រូបន្ទាត់ឲ្យត្រូវតាមនិយមន័យគឺជាចាខ្សែត្រង់ដែលអាចបន្លាយគ្មានទីបាញ់ចប់អញ្ចឹងតាមួយណាដែលអាចបន្លាយនេះអាចបន្លាយបានទេកូនមិនបានទេចាជារូបខចាខគឺអាចបន្លាយអញ្ចឹងមានន័យថារូបខមួយនេះគឺជាបន្ទាត់ចុះកូជាបន្ទាត់ទេកូនមិនមែនទេចាចកខចាខក៏មិនមែនជាបន្ទាត់ដែរអញ្ចឹងមានតែខមួយទេដែលជាបន្ទាត់ចាអរគុណចាសង្គុនកូនចាអបអសាទរសម្រាប់កូនកូនដែរចាធ្វើកិច្ចការផ្ទះអាចសំទោសធ្វើលំហាត់នឹងត្រូវចាបើកូនធ្វើលំហាត់ត្រូវគឺមានន័យថាកូនយល់អំពីបញ្ញត្តិច្បាស់ចាអ្វីដែលហៅថាបន្ទាត់អ្វីហៅថាអង្កត់ចាអញ្ចឹងកូនផ្ទះដៃមួយជាមួយអ្នកគ្រូគេហៅថាផ្ទះដៃ high five ចាអញ្ចឹង number 1ផ្ទះដៃ1 number 2ផ្ទះដៃ2 number 3ផ្ទះដៃ3 number 4ចាត់ចង្កេះ number 5 high five បើយើងមានមិត្តភក្តិអញ្ចឹង high five ជាមួយមិត្តភក្តិយើងណាកូនណាចាឥឡូវធ្វើជាមួយអ្នកគ្រូណា number 1ផ្ទះដៃ1 number 2ផ្ទះដៃ2 number 3 number 4 number 5 high five ចាអញ្ចឹងអរគុណកូនកូនចាអញ្ចឹងអ្នកគ្រូមានកិច្ចការផ្ទះមួយចានេះគឺជាកិច្ចការផ្ទះចាកិច្ចការផ្ទះនេះក៏យើងមាននៅក្នុងសៀវភៅរបស់យើងដែរណាកូនណាអញ្ចឹងកូនអាចចាមើលបន្តនៅក្នុងសៀវភៅរបស់កូនចាកំព័រ157ចាចានេះកិច្ចការផ្ទះចាយើងអានជាមួយអ្នកគ្រូចា
កិច្ចការផ្ទះតើរូបខាងក្រោមមានបន្ទាត់ប៉ុន្មានអង្កត់ប៉ុន្មានចាមានរូប A B C D C នេះក៏ C D G N Q O B F អញ្ចឹងកូនជ្រើសរើសមួយមកហើយកូនរាប់ថាមានបន្ទាត់ប៉ុន្មានអង្កត់ប៉ុន្មានចាថ្ងៃក្រោយយើងចាម៉ោងក្រោយយើងនឹងកែជាមួយគ្នាណាចាដូច្នេះនៅក្នុងថ្ងៃនេះមេរៀនចាគណិតវិទ្យាថ្នាក់ទី5ចាមេរៀនទី17ធរណីមាត្របន្ទាត់និងអង្កត់នៅក្នុងថ្ងៃនេះគឺចាប់តែប៉ុណ្ណឹងចាអ្នកគ្រូសូមអរគុណកូនកូនដែលបានចូលរួមរៀនជាមួយពីចម្ងាយជាមួយអ្នកគ្រូហើយកូនកូនកុំភ្លេចណាចារក្សាអនាម័យរាងដៃនឹងសាប៊ូទឹកអាកុលឬក៏ជែលលាងដៃដើម្បីការពារជំងឺផ្សេងផ្សេងចាហើយមួយទៀតគឺសូមជួយពោកូនកូនទាំងអស់គ្នានិងក្រុមគ្រួសារឲ្យមានសុខភាពល្អនិងសុវត្ថិភាពល្អចាកុំភ្លេចណាធ្វើកិច្ចការផ្ទះដែលអ្នកគ្រូបានដាក់ឲ្យនិងជួយការងារពុកម៉ែចាអរគុណជម្រាបលា